អត់មិនតែអង្គុយកន្លែងនោះមកក្រោយទេពីនេះកន្លែងមកអីយ៉ាຕົកជើងមកថតហើយអាស្លាឲ្យមើលមកឲ្យត្រង់នេះឲ្យឲ្យថតជួងមកយើងនេះម្នាក់មកកមកកមកជួងជួងមកឲ្យត្រង់ទេអីបាត់ហើយបាត់ហើយអត់ទេអូយខ្ញុំមកខ្ញុំមកមកនេះអូយជើងអត់ជើងអេទៀងជើងមកទៅឆាយអត់ឆាយតិចតិចទេថតមកពីណោះកូនចាំអារអរទៀតអរទៀតងាកងាកងាកថាប់ទៅថាប់ចឹងអើមួយលេងមួយទៅអាសក់អើអូយចាំបាក់អូយទៅងាកងាកទៅយាយងាកចឹងបងប្អូនគ្នាបាឆើស៊ូថតអូស្គងងាកអត់នឹងឃើញអត់ទេឈើថតពីលើមកណាក៏ថតពីលើដងជាពីលើតំណងយើងលើមកបាញ់មកងាកលោយចាំម៉ែចៃមុំណានេះសុំទេញ៉ាំកុយប្រោម៉ែកុយលេងប្រោកុយលេងតាមចូលមកក្នុងទូរស័ព្ទទៅអ